ក្តៅធនាគារជាតិកម្ពុជាសម្រេចដកហូតអាជ្ញាប័ណ្ណនិងដាក់ឲ្យជំរះបញ្ជីធនាគារចំនួន3ធនាគារជាតិនៃកម្ពុជានៅថ្ងៃទី3ខែសីហាឆ្នាំ2026នេះបានចេញសេចក្តីសម្រេចដកហូតអាជ្ញាប័ណ្ណនិងដាក់ឲ្យជំរះបញ្ជីធនាគារចំនួន3រួមមាន1ធនាគារ CCU Commercial Bank 2ធនាគារ Heng Feng Cambodia និងធនាគារ HH Cambodia Moko ដែលផ្អែកលើអនុលោមភាពដែលកំណត់ក្នុងច្បាប់និងបទបញ្ញត្តិជាធរមានក្នុងន័យនេះធនាគារជាតិនៃកម្ពុជាបានសម្រេចតែងតាំងក្រុមហ៊ុនជំរះបញ្ជីដូចខាងក្រោម1ក្រុមហ៊ុន Rich Partner ជាអ្នកជំរះបញ្ជីធនាគារ CCU Commercial Bank និងក្រុមហ៊ុន Baker Tilly Cambodia ជាអ្នកជំរះបញ្ជីធនាគារ Heng Feng និងធនាគារ HH Cambodia Moko ដែលក្រុមហ៊ុនទាំងពីរនេះនឹងបន្តនីតិវិធីជំរះបញ្ជីតាមច្បាប់និងបទបញ្ញត្តិជាធរមានចាប់ពីថ្ងៃតែងតាំងនេះតទៅនៅក្នុងនោះចំពោះអតិថិជនដែលមានប្រាក់បញ្ញើនៅធនាគារទាំង3នេះត្រូវរៀបចំឯកសារដើម្បីស្នើសុំដកប្រាក់បញ្ញើដែលនឹងត្រូវបានចាត់ចែងទូទាត់ជូនតាមលំដាប់អាទិភាពដោយកំណត់នៅក្នុងច្បាប់ស្តីពីគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុចំណែកចំពោះអ្នកដែលខ្ចីប្រាក់ពីធនាគារទាំង3វិញគឺត្រូវបន្តបំពេញកាតព្វកិច្ចដែលមានជាប្រក្រតី